152 million real โอเคสួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំនៅជាមួយនឹង Team IQ Let E ជាធម្មទៅប្រគួតនៅស្រុកគេដូចម៉ាឡេវៀតណាមឥណ្ឌាធ្លាប់ទៅប្រគួតអញ្ចឹង Thank you sir for being here today and thank you for making all this happen What's up all my sexy beautiful laser Hey ថ្ងៃនេះគឺខ្ញុំនៅ Smouse Internet Cafe បាទអរគុណឃើញ logo ប៉ុណ្ណានៃ Smouse បាទកន្លែង Smouse គឺនៅជាប់ MSI តែម្ដងបាទនៅជាន់ទី2នៃ Prime Paris Hotel បាទអ្នកអរគុណអាចមកលេងបានថ្ងៃនេះគឺខ្ញុំមកដោយសារតែថ្ងៃនេះគេប្រកួត tournament Dota នៅហ្នឹងហើយគឺខ្ញុំមកឆែកដល់ tournament ហ្នឹង and yeah ខ្ញុំឃើញនៅក្នុងរូគឺ net ហ្នឹងស្អាតមែនតើអញ្ចឹងកុំឲ្យចាំយូរយើងចូលក្នុងទាំងអស់គ្នាទៅ yeah អ្នកអរគុណបានឃើញអញ្ចឹងគឺ background very nice មែនតើមកហើយឥឡូវក៏មនុស្សលេងច្រើនដែរហើយយេថ្ងៃនេះគឺខ្ញុំមក Smouse មានរឿងមួយចង់និយាយប្រាប់អ្នកអរគុណបាទដូចថា Smouse គាត់បានរៀបចំកម្មវិធីប្រកួត Dota គឺគាត់ host នៅការប្រកួត Dota week ទី2បាទមានន័យថា week ទី1គេធ្វើហើយនៅ City Mall យេអញ្ចឹង week ទី2យើងធ្វើការប្រកួតនៅ Smouse Internet យេបាទហើយបាទអ្នកទាំងអស់គ្នាអត់ទាន់ដឹងថា event Dota 2ហ្នឹងគឺជា event អីគេគឺ event Dota 2គឺជា event របស់ Mountain Dew As you can see right here, prize pool គឺរង្វាន់52 million real yeah ច្រើនណាស់បាទ50 million yeah even លើកនេះមិនមែនទូជាបាទគេធ្វើធំមែនតើ Hello គឺគាត់មកពីខាង Mountain Dew យូរម Mountain Dew គឺជាអ្នក sponsor ធំរបស់ competition យើងតែម្ដងដោយសារតែយូរម Mountain Dew គឺគាត់ជាអ្នករៀបចំអ្វីទាំងអស់ហ្មងអញ្ចឹង Hello sir and yeah what's your name My name is Tan so I represent the Mountain Dew brand in Cambodia yeah. Okay so Mr. Tan okay so how do you feel about our esports community you know how do you look at esports community in here well the esports is definitely growing in Cambodia and last year we were very honored to do our first competition in Cambodia and we actually are very excited that we actually can gather many interested gamers as well to kind of like excite the whole e-games community in Cambodia I see, you know, I'm happy when Mountain Dew and, you know, they prepare and they give us the competition like this. And it's not small competition either. It's a big one, you know, with 52 million real, that's a big prize. And that is really good for our community. And the more competition, the more people know about it. And the more people know what esports is, the more people know that gaming is not actually like gambling and stuff. It's not bad stuff. I want to ask to Mountain Dew that is Mountain Dew plan to... launch another event for Dota 2 or do you guys plan to have not plan just you know do you guys want to do that kind of thing you know another competition for another game or maybe another competition for Dota 2 well definitely for Mountain Dew also Mountain Dew is it's a brand from the States from the US globally Mountain Dew has always been associating with gaming especially esports yeah and Mountain Dew is a very big a big supporter of esports and we believe that Esports in Cambodia has many, many room to grow. Knowing that esports will be part of the Asian Games as well, so we also want to make sure that we can able to help Cambodia to form a very strong team to able to compete for the Asian Games. For the esports games in Cambodia, we started off with Dota 2 last year, and this year we will also do Dota 2 as well. But we will also do Vainglory, League of Legends, as well as FIFA. So as you know that this year it's the World Cup year, football. So that's why we also will also do a FIFA game as well. Nice, even FIFA. Yes. Really nice. And I have to ask, because I'm a big fan of PUBG, and I know my fan is a lot of, you know, they big fan of PUBG too. So is there a possibility that Mountain Dew gonna, you know, come out with a competition for PUBG? Definitely we are considering, but I will leave that as a surprise to the community. And if there is, we will keep everyone updated. Yeah. Juicy. ចឹងយើងអ្នកនរអគ្នាចាំមើលទៅប្រហែលជា PUBG គឺគាត់សុំលាក់សិនគឺគាត់ចង់ surprise អ្នកនរអគ្នា Okay, do you think that we can continue to do competition like this and for the future
Mountain Dew will be involved in a lot of that too, like in the US, right? So yeah, what the future for that? Yeah. Well, but to be honest, whatever we are offering, the prices, it may not be comparable to other countries, mm-hmm. Which offer much bigger prices. And we hope that if the committee can support Mountain Dew, I think, and that's where we can have more fun to actually do a bigger competition and continue to do this competition for the next, probably next 5 years, yeah. 5 to 10 years. You know? Yeah. And we really want to see this e-games grow in Cambodia, because we see a big potential in Cambodia. We need the support from the community too, because Mountain Dew, you know, if you know, we have the support from you guys. Many competition and many event for esports will be coming out soon. So please support Mountain Dew. Yeah, please support Mountain Dew, guys. And yeah, thank you, sir, for being here today. And thank you for making all this happen. Thank you. Yeah, thank you so much. Yeah. ឃើញថាឥឡូវហ្នឹងគឺមនុស្សច្រើនមែនតើបាទយើដូចអ្នកអស់គ្នាបានឃើញហើយបាទយើងមានអ្នកបាយដូតតាជាច្រើនពួកឯងនេះគឺជាថ្ងៃប្រកួត competition Dota បាទឥឡូវ event ហ្នឹងគេកំពុង តឡាយ នៅក្នុង Mountain Dew page យេមិញខ្ញុំបើកឲ្យអ្នកអស់គ្នាមើលអូខេអ្នកអស់គ្នានេះគឺគាត់កំពុង តឡាយ នៅក្នុង page Mountain Dew Cambodia បាទនេះគឺអ្នក host គាត់កំពុង តា host ហើយបាទ chúng mà lại nâng kia phong được cuộn nhưng chắc ở đó một cái nhóm giờ xa ở đây khơi là competition Dota đã được miền đồng bọn đó là 52 million đó đấy mà thấy cái dương chỉ mà đủ mà tất ấy hay những cái chuyện tất tỷ phi ấy lấy giờ dương cũng phong đã xuất xoan lên mà event nâng cứ trong giải đá free to register nhận off này ai cho rôm bán thì thấy cái sự lạc dụng phi thêm chứ nè bây giờ move on to the next qualifier round dạ gái thấy bởi nâng off này chứ ngon ha bà xin chỉ nhóm trong chô trong chô anh đài chẳng trong phút bà ta đài chẳng cứ nâng off này ai cho chú mua nâng này mà competition mỗi tiết tiết bay nâng week 3 qualifier round nâng kê nâng thua nâng ai tổ internet cafe and nâng ngày 6 tí bàm phần dạ hay nâng chắc đam phút nâng mong đọc chẳng mong mù này អ្នកនរគ្នាអាចទៅ A0 ចាំមុនទៅមក10គេចាប់ផ្ដើមប្រកួតតែម្ដងយេសុស្ដី bro ចៃដល់ណាចៃដល់ណាបាទសុស្ដី bro Ren 7 យេ CEO អស់Cyber server ហើយថ្ងៃនេះគឺគាត់បានមកគ្រប់គ្រងធីមរបស់គាត់បាទធីមគាត់បានមកប្រកួតនៅទីនេះដែរហើយឥឡូវគឺថាគេកំពុងតែស្វិតស្វាយមែនតើបាទថ្ងៃនេះគឺគេចាប់ផ្ដើមប្រកួតអីហើយយេ guys ឥឡូវហ្នឹងគឺធីមលងវែងប្រកួតជាមួយនឹងធីម Cyber server ដែល Ren គាត់មកគ្រប់គ្រងជាមួយនឹងបាទធីម net របស់គាត់ណាប្រកួតចប់ហើយបាទអូខេចឹងអ្នកអរគ្នាមិញ round 1គេប្រកួតចប់ហើយហើយ round 1ហ្នឹងគឺយើងប្រកួត4ធីមតែប្រកួតទី1នោះគឺធីមអាកាសគិប្រកួតជាមួយនឹង1មកអញ្ចឹងធីមអាកាសគិជាអ្នកទទួលបានជ័យជំនះ congratulation to team akats គិហើយនឹងធីមទី2គឺលងវែកប្រកួតជាមួយនឹង cyber seven ហើយធីមលងវែកជាអ្នកទទួលបានជ័យជំនះអញ្ចឹងឥឡូវយើងគឺប៉ុន្តែ move ទៅ round 2អញ្ចឹងយេ winner នៅ round ទី1ហ្នឹងមិនតទៅដល់ round ទី2អញ្ចឹង round ទី2គឺយើងមានធីមទី1 team IQ ប៉ះជាមួយនឹង D Akatsuki and team Over Gaming ប៉ះជាមួយនឹង team Longwave អញ្ចឹងយេចាំមើលតើអ្នកណាទទួលបានជ័យជំនះនឹងបន្តទៅកាន់ final អញ្ចឹងយេ guys let's see ទាំងអស់គ្នាអូខេបាទឥឡូវខាង MC ខាង host យើងគាត់កំពុងតែធ្វើការរៀបចំ live round ទី2ទេឥឡូវ round ទី2កំពុងតែពួតហើយដូចអ្នកនរគ្នាបានឃើញហើយធីមមួយមួយរបស់យើងគឺគាត់កំពុងតែស្វាត់ស្វាយមែនតែនបាទគាត់កំពុងតែពួតបើថានិយាយពីដៃវិញគឺដូចតកៅអញ្ចឹងតែយ៉ាងទៅរហូតហ្មងពេលនេះអូខេអញ្ចឹងអ្នកនរគ្នា round ទី2យើងបានបញ្ចប់ហើយហើយឃើញថា round ទី2គឺធីមនឹងវេជាមួយនឹងធីម IQ ជាអ្នកទទួលបានជ័យជំនះយេអញ្ចឹងយើងទៅនិយាយជាមួយគាត់មិនតិចទៅគាត់មានអារម្មណ៍មិនដែរពេលគាត់ទទួលបានជ័យជំនះបន្ទាប់ពីប្រកួត round ទី2ហើយគេមាន lunch break អញ្ចឹងមានន័យថាឥឡូវនេះគេកំពុងតែសម្រាកបាយថ្ងៃទាំងបាយថ្ងៃហើយបាទយើងចូលទៅ final ហើយខ្ញុំក៏បាយថ្ងៃដែរបាទហើយបាយថ្ងៃរបស់ខ្ញុំនេះបាយថ្ងៃរបស់ខ្ញុំគឺនៅ Smart គឺគាត់មានលក់ cup bop បាទ cup bop ហ្នឹងគឺជាបាយប្រអប់នេះឥឡូវនេះអាហ្នឹងសារាយបាទគេមានទឹកលក់គេមានអត់ហើគេមានអត់ហើបាទល្អមែនតើ very nice let me មានគ្រឿងផ្សំច្រើនបាទមានពងទាមានសាច់មានប្រអប់មុខមាន
ngày ấy tụm đang miên kim chỉ nó có đang đi bạn đặt một kim chỉ thêm mà ok suốt đây nè ở khnì ở lại này cái dương miên ở thêm lùng quê nơi chùa mùi dương hay bộ quát cứ chỉ thêm chén nhé bà hay kia tâm bà quát hay mạnh mày nắng chẳng nhom trong sầm phía còn tết trong xua bộ quát mày làm mày đá suốt đây pro pro chùa mùi đá no ok cho pro John ok cho pro với pro nhom chùa striker này cho pro pro nhóm chúng tôi xì xì gym à gym ok thấy tầng ốc này cứ dân thêm ở long wedge yeah thêm long wedge hay mấy rom mạch đáy ba p đại ban từ tour chơi chậm nhẹ pì qualify round tp và dân mấy rom là sáy để thêm lên thả ca cái này thêm bậc đó kết mạch đáy p để dân thêm mẹ chất hà mà đặc biệt năng kết hạ ban trên nhẹ tế hay có mấy rom mạch đáy p ban mà cuột bốn lái cứ trong và ca thêm nắng đời xa tờ dương lo đi đời ta mùi kia score kia tam nhạc lá nơi tam khai nhạc lá nơi phnom penh hay dương score kia chật đất thì co và ca thêm mùi nhưng là mùi dương trong ở miền mua thêm mà so cái máy nơi lơ đời ta thu khăn và đi phòng cứ thêm lùng về thêm lùng về về đến này thêm nắng cứ form lang bao nhiêu nữa bà thêm nắng bờ tha form mình du thì đôi chia môn mà khai chẳng cứ form mà cứ cô đái cứ mập cô ngày nâng món này very nice bà hay nâng ngày bắt topi từ tour ban chơi chậm nè tại dương mẹ rom mày đây mẹ nhóm cơ thể che chắn vì mình sầm khán dương lên miền phía xa cả kia hay dương lên ở giải tại dương châu chật tận ngọc kia ở đây để dương sầm lãng dương thua tới tụi bây giờ platform mấy cò mình bỏ lên chẳng sầm khán đôi ca sao mà kia phía hay đừng thêm vật bỏ dương cái dương thuê bàn lò bây dương chen tới cái dương miên mô tình ạ phía ra thêm vật bỏ dương cái dương đà bàn lò dương thuê bàn lò với đồ ta cứ vì chơi game này strategy hay đừng game này thêm vật bỏ dương thêm vật ở lò cái dương thuê cả cả đời dương ạch solo tới chen kia bàn đây bà đó xung nuôi trong cao cứ nhóm trong xua xa mẹt thêm long quê ta dương ở trong nhà tham miên cầm rôn dạng mấy xa mẹt future tới mục thì mẹ team là bỏ dương cứ ngày một tới cái dương miền trong bản to tiết đưa còn miền plan ấy bị xe thì mẹ team dương với bà về là cuộc từ ngày một tiết hay miền sản phẩm tài chính tiết ớt từ ngày một team lồng quế đang miền plan dương đang plan to được tiền hay sản phẩm 50% ok bà quạt chẳng bên đây thà team quạt và quạt bị chia đang hai quạt đang thua cả vật hạt sủng liên cầm bật bóng bóng kia con ở căn đã clang chưa năng tiết thêm vừa con ở căn đã clang chưa năng tiết lấy đăng đầy cu mới tiết thêm tiết ở toàn đăng anh ấy về qua đó toàn đăng ta ná kê đây cứ quạt sẵn khâm 20% rồi tụng muốn này chẳng mê đã quạt mình confident được không luôn về về đến này ở con tràn thêm lòng về hay ọc ọc xa tô nó không cài chân này nơi ra con phải tìm đi bà ọc con tràn nó này bà ok xuất đây này đã ọc này là này cứ nhóm nơi chỉ muốn thêm IQ bà bộ quạt bàn tụi tôi chơi chậm nè vì ra con tìm ấy hay excuse me bà mày cô nhóm về hiện Việt tích đã ra là vì ớt mò chẳng thời xa mò chẳng yeah ok xua đây pro o pro bà xong chú mua đi mát chú mua ấy đây pro xong chú mua Tumi đi chân xinh kết mai phì ok bà xua đây này đó cái này hay xong nữa tìm mua đi chẳng xua tích tha mạch đá về từ tôi bán chơi chùm nè vì rong tì pi được bỏ dương nè mẹ rong ha sbái đi ấy sbái đi ấy bà đôi khi đôi khi mà mình rắm ra từ bài đi chăng trong xua tới team IQ mà p đài mob cuốt qualify round VTP này dương môn nặng màu nắng cứ dương bè rắm mày đai hay mình sẽ khâm mạnh phía rồi đai môn nặng màu nắng bà không à còn khâm miền chất phía rồi chất số phía rồi ô hay bà môn nặng màu nắng miền riệp trong tạ tịch đi cầu vất hạt ai môn đấy bà ăn miền tại qua mà đó cứ chen ta mà đó bà cứ very nice hay ở lời nâng kia dương bà to tới tiết đấy nè chẳng ngày tới tiết nâng kia dương 3 chùm mùi nâng thêm lùng vế rao này cứ chỉ rao phải nó lại hay mấy đá mình sẵn khâm mãn phía rồi đá mình màu mình chất sắp phía rồi ở lời mình lẹ tới so mãn phía rồi đấy lăng hả? lăng nó 80 wow con ắt lẹ tới mà con lăng mà mình lăng nó đọc phía rồi bàn 80 phía rồi chẳng very nice bà con đứng style đấy bà shot up my boy in the big gang ấy ok yeah IQ nè đó khi bạn chơi round 2 ấy anh chẳng đi tiết tới đó round 3 ấy mình là bây bà cút mạch đáy mình thà ca đồng ba rồi có bê dương bà cút nâng mẹ rõ mạch đáy bà với mình chỉ game tí mối dương này ở toàn sự thử đáy khi nè chẳng mẹ rõ mạch đáy bà tích tích bà lại lê nhá ở toàn store đáy bà còn cua để nhầm đặt
teamwork គាត់គឺពិតជាល្អមែនតើនេះក៏មិនមែនជា match ទី1របស់គាត់ដែរបាទអ្នកនរអគ្នាដឹងហើយថា team IQ គឺជា team អីគេហើយជាអ្នកណាគេអ្នកនរអគ្នាដឹងហើយខ្ញុំបាច់និយាយច្រើនទេអញ្ចឹងឯហ្នឹងគាត់ទៅសួរយើងនិយាយប៉ុណ្្នឹងសិនបាទគាត់សួរចង់ confident គាត់តទៅ round មុខទៀតគឺយ៉ាងម៉េចអញ្ចឹង yeah guys ជូនពរអ្នកនរអគ្នានៅ round ក្រោយអញ្ចឹងតិចទៀតមិនមកយើងជួបគ្នាទៀតណាអូខេអរគុណច្រើនបាទអូខេអ្នកនរអគ្នាអញ្ចឹងបន្តពីការខ្ញុំធ្វើការសម្ភាសន៍ទាំងពីរក្រុមរួចហើយឃើញថាទាំងពីរក្រុមគឺគាត់សិតតែមានសង្ឃឹមខ្ពស់ទាំងពីរហ្នឹងគឺគាត់សិតតែជឿជាក់នៅលើ team work របស់គាត់អញ្ចឹងខ្ញុំក៏ចង់ជូនពរឲ្យពួកគាត់ទាំងពីរអ្នកដែរបាទជូនពរបាទជូនពរទាំងពីរទោះជាយើងមានអ្នកឈ្នះតែមួយក៏ដោយក៏ខ្ញុំជូនពរទាំងពីរដែរបាទចង់និយាយថាខាងណាឈ្នះក៏ខ្ញុំជួយអបអរគាត់ដែរហើយកុំភ្លេចថាអ្នកឈ្នះ round qualify នេះនឹងទទួលបានរង្វាន់ម៉ោង50ដុល្លារតែនេះគ្រាន់តែជាចង់និយាយថាគណៈកម្មាធិការជំនួសក៏យើងទទួលបានរង្វាន់ដែរអញ្ចឹងអ្នកនរអស់គ្នាកុំភ្លេចណារង្វាន់ធំ52លានរៀលអញ្ចឹង yeah move on ទៅ final round សម្រាប់ qualify week ទី2យើងអញ្ចឹង yeah let's go មែនតើតែមិនបានចូល contest ជាមួយ Roxanne នោះទេតែលើគាត់ smoke មកតែបែក smoke បាត់ទៅហើយពីខែដែលគាត់មានជាមួយ Vision គាត់ Excavation ក៏បានប្រើគេមកមកដាក់តោងមកចាប់ Open Moon មួយទីជួនក៏ start ចេញបាត់ហើយកន្លែង Ice Kid Roxanne បានទេ AG ស្មាតទៅលើ Kumi បាត់ទៅហើយ Wu Kong ក៏បានប្រើបាត់ទៅហើយគេមកនៅខាងក្នុង Freeman Low បាត់ឯ Kumi ចន់ឯនឹងស្លាប់បាត់នៅកន្លែងនេះបាត់ឯ YP មិនបានសំទេ Boro Strike Double Kill Wipe Out Team long back បាត់ទៅហើយ IQ បាល់ខោ GG ដូចជា IQ បានយកឈ្នះទៅលើ long back បាត់ទៅហើយបាទនៅនាទីទី34នេះផងដែរបាទទោះបីជាយ៉ាងណាក៏ដោយការចាញ់មកនេះគាត់ថាដើម្បីគឺយើងកំណត់យកប្រៃបន្តិចបន្តួចទេប៉ុន្តែគឺគាត់នៅតែមានសិទ្ធិក្នុងការឡើងទៅការជម្រុះរបស់ qualifier 1របស់យើងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ទី6បាទខែ5ផងដែរបាទអញ្ចឹងបាទ complex បាទគឺអាទិត្យក្រោយបាទ team ដែលគាត់អត់ទាន់ចុះឈ្មោះបាទគឺយើងនៅមានបាទការចុះឈ្មោះប្រកួតហ្នឹងគឺនៅ A zone ផងដែរអាទិត្យក្រោយបាទសួស្ដីអប្រូបាទយើងបានប្រកួត final round ហើយបាញ់មិញគឺក្រុម IQ ទទួលបានជ័យជំនះប៉ុន្តែធម្មតាការប្រកួតយើងតែតែមានជះចាយេតែមានចាញ់មានឈ្នះអញ្ចឹងឯងហើយយេមានអារម្មណ៍មិនដែរអារម្មណ៍ថាសប្បាយផងបីផងព្រោះយើងបានឡើងទៅប៉ះតែទីខ្លាំងហ្នឹងពួកគាត់ចង់និយាយថាទំហំហ្វមធីមមកមួយខែទេបាទហ្វមមកប្រកួតហ្មងហើយគាត់បានឡើងទៅដល់ final ប្រកួតជាមួយនឹងធីម IQ ហើយមិញប្រកួតជាមួយធីម IQ ហើយមិញគាត់តាមខិតខិតទៀតដបងយើងរៀងចាញ់ដៃគេបន្តិចប៉ុន្តែបន្តមកគាត់កាមកឹតវិញរហូតហើយហ្គេមមិញគឺចប់30នាទីជាងដែរអញ្ចឹងបាទអ្នកអរគ្នាគឺធ្វើការបានល្អមែនតើបាទធីមវើកយើងក៏នៅគេល្អហើយចង់សួរទៅធីមឡើងវិញបន្តិចបងឯងមកអាយឬក៏ឆ្នាំក្រោយយើងមាន Dota Tournament ទៀតតើធីមឡើងវែកនឹងធ្វើការចូលប្រកួតទៀតអត់ហ្នឹងបើសិនជានៅក្នុងមិនក្នុងធីមហ្នឹង free នឹងចូលប្រកួតទៀតឥឡូវហ្នឹងគឺយើងបានចាញ់ទៅលើធីម IQ ប៉ុន្តែធីម IQ ដូចអ្នកនរគេបានថាគឺគាត់ប្រកួតច្រើនហើយហើយធីមយើងចង់និយាយថាយើងចាំ form មកបានតប៉ះមួយគាត់អញ្ចឹងគឺល្អមែនតើហើយ plan របស់យើងទៅថ្ងៃមុខទៀតមិនដែរថាយើងអាចវឹកហាត់ថែមឬក៏យ៉ាងម៉េចនឹងវឹកហាត់ថែមយ៉ាដើម្បីមាន experience ច្រើនអូខេហើយវឹកហាត់ដើម្បីប្រកួតទៀតឬក៏លក្ខណៈថារាល់ថ្ងៃហ្នឹងគឺយើងអាចលេងហើយហើយអត់ទេជួនកាលខ្វះមួយខ្វះពីរគ្នារវល់ណាស់ហើយអ្នកកាត់ធ្វើការបើសិនជាមានពេលយើងនៅហាត់តទៀតអូខេអញ្ចឹង plan របស់គាត់គឺអ្នកនរគ្នានឹងជួបមុខធីមឡើងវែកម្ដងទៀតនៅក្នុងឱកាសប្រកួតក្រោយនៅក្នុង event ក្រោយបាទព្រោះឯងគាត់បាននិយាយហើយគាត់មិនចោះចាញ់ទេលើកនេះធម្មតាប្រកួតមានឈ្នះមានចាញ់ប៉ុន្តែលើកនេះគឺគាត់បានប៉ះឡើងទៅដល់ជុំចុងក្រោយប៉ះជាមួយនឹងធីម IQ បានប្រកួតយ៉ាងស្វិតស្វែងមកហើយឥឡូវទោះជាយ៉ាងណាក៏ដោយគឺគាត់នៅមិនបោះបង់កម្លាំងចិត្តចោលឡើយអញ្ចឹងយេអរគុណអ្នកនរគ្នាដែលបានចូលរួមប្រកួតថ្ងៃនេះបាទអរគុណច្រើនអបអរសាទរដល់ចំពោះការឈ្នះ final នៅqualify round week ទី2របស់យើងមានអារម្មណ៍មិនដែរពេលដែលធីមយើងទទួលការជ័យជំនះ
មានអារម្មណ៍ភើបភើបបាទបាយបាទហើយភើបទៅចាំយំភ័យបេបេភ័យចូលកាមេរ៉ាមិនមែនភ័យពេលប្រកួតទេចឹងមិញបាទអូដេសាតាធីមគាត់គឺថាឆ្លងកាត់ការប្រកួតច្រើនមកហើយហើយខ្ញុំជឿថាការឈ្នះនេះចង់និយាយថាមិនមែនលើកទី1ទេបាទបាទមិនមែនលើកទី1គឺច្រើនគឺលើកទី2លើកលើកច្រើនលើកទីច្រើនលើកទីច្រើនអញ្ចឹងមានន័យថាវាច្រើនជាង1អញ្ចឹងយេកាយអូខេមិនដែរមិញពេលដែលប្រកួតជាមួយនឹងធីមឡុងវេឃើញថាទឹកដៃគាត់អីមិនដែរបាទស្វិតស្វាយណែបងបាទវាយគ្នាទៅវិញទៅមកទៅវិញទៅមកដេញជើងដេញជើងហូតបាទវាយគ្នាទៅមករួចធ្វើឲ្យហ្គេមអ្នកមើលក៏ល្អមើលអញ្ចឹងពេលហ្គេមល្អមែនតើហើយធីមគាត់ខ្ញុំសម្ភាស interview ពួកគាត់មិញគាត់ថាគាត់តែបង្កើតមកបានប្រហែលជាមួយខែគាត់បានចូលនឹងហើយដល់ពេលឃើញគាត់ឡើងដល់ final អញ្ចឹងហើយប្រកួតជាមួយយើងយល់ថាមិនដែរបាទមានអារម្មណ៍ភ្ញាក់ផ្អើលតែព្រោះពួកគាត់ថ្មីអញ្ចឹងដល់ពេលដែលលេងជាមួយខ្ញុំអត់គិតថាពួកគាត់ឡើងដល់អញ្ចឹងមានអារម្មណ៍ថាពួកគាត់ធ្វើបានល្អអញ្ចឹងបាទ very nice បាទដូចគាត់សំខាន់អំបញ្ញមិញគឺមុននឹងមក 70% ដល់ final ថែម 10% ទៀត 80% អញ្ចឹងឥឡូវគឺ yeah very nice គឺគាត់បានទទួលជ័យជំនះរបស់គាត់មែនបាទអញ្ចឹងគឺថាល្អមែនតើហើយមាន plan អីដែរសម្រាប់ការប្រកួតថ្ងៃមុខគឺថាយើងទៅវិញយើងទៅវិញទៅសលៀងកម្រិតជាមួយគ្នាយើងឬក៏មិនហ៎ហីបាទ plan មានក៏និយាយមិនកើតទុកដល់ថ្ងៃបានបញ្ចេញអូគាត់លាក់តិចនិចគាត់ទុកទៀតអញ្ចឹងហើយនេះគឺជាការសម្ងាត់ដែលធ្វើឲ្យ team IQ យើងគឺថាគាត់ខ្លាំងមែនតើបាទគឺថាតាក់តិចគាត់គឺគាត់លាក់បានល្អមិនបញ្ចេញទេផ្ដាសទេគឺជាការ train របស់គាត់បាទអញ្ចឹងអរគុណច្រើនអ្នកនរគ្នាយ៉ាអានេះខ្ញុំសុំសួរសំណួរមួយទៀតខ្ញុំភ្លេចសួរមុនហ្នឹងហេតុអ្វីបានបង្កើត team IQ ឡើងដំបងឡើយហ្នឹងគឺគាត់បង្កើតចង់ឲ្យថាគេស្គាល់នៅក្នុងកម្ពុជាហើយចង់ឲ្យអ៊ីស្ព័តដែរចង់ឲ្យហ្គេម Dota ហ្នឹងដើរនៅកម្ពុជាខំទៅប្រកួតនៅស្រុកគេដូចម៉ាឡេវៀតណាមឥណ្ឌាធ្លាប់ទៅប្រកួតអញ្ចឹងពេលដែលទៅទៅក៏មានអ្នកគាំទ្រច្រើនហើយបន្ទាប់មកពួកខ្ញុំចាប់ដើមឈ្នះរហូតឈ្នះដល់តែតោះមកក៏បាត់អ្នកគាំទ្រហើយនឹងខាង អ៊ីស្ព័តយើងក៏គាត់អត់សូវជួយអញ្ចឹងទៅក៏ពួកខ្ញុំចាប់ដើមមកសើព្យាយាមខំធ្វើផ្សេងដូចប្រូស៊ីអីរលុយអីតិចតួចដើម្បីចូលអញ្ចឹងពួកហ្គេមយើងគិតថាវាពេលខ្លះក៏យើងគិតថាវាអត់ប្រយោជន៍ទេព្រោះដោយសារតែអត់មានអ្នកជួយ supportអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់នេះនឹង support clip video នេះនឹង share បានច្រើនអូខេ very nice very nice បាទអញ្ចឹងដូចខ្ញុំនិយាយជាមួយនឹងខាង sponsor របស់យើងខាង Mountain Dew អំបញ្ញមិញអញ្ចឹងគឺដូចគាត់និយាយអញ្ចឹងអញ្ចឹងនិយាយថាទោះយ៉ាងម៉េចក៏ដោយក៏យើងត្រូវការ support ពី community gaming community របស់យើងហើយពីមុនដោយសារតែធម្មតា event យើងគឺយើងភាគច្រើន live ក្នុង Facebook ហើយ fan base យើងក៏មកពី Facebook ច្រើនដែរហើយដោយសារតែគេតលាក់ explorer feed អីហ្នឹងមកក៏ចាត់ធ្វើឲ្យ e-sport យើងវារៀងធ្លាក់ចុះប៉ុន្តែឥឡូវឃើញថាពេលគេដកចេញទៅអ្វីៗទាំងអស់ចាប់ផ្ដើមដើរឡើងវិញហើយខាង sponsor យើងក៏គាត់បានមករៀបចំកម្មវិធីធំធំជាងមុនមានប្រាក់រង្វាន់ច្រើនអញ្ចឹងខ្ញុំសង្ឃឹមថាពេលឥឡូវហ្នឹងគឺនឹងមានអ្នកចូលរួមច្រើនហើយសួរគាត់មិញគាត់នឹងថាមានទៅមុខទៀតថាអត់ទេដឹងតែមានទៀតមានច្រើនទៀតអញ្ចឹងយ៉ាអរគុណអ្នកនរគ្នាអបអរសាទរនៃការបានទទួលជ័យជំនះអញ្ចឹងយ៉ាជួបគ្នានៅការប្រកួតលើកក្រោយទៀតបាទអរគុណច្រើនយ៉ាអរគុណច្រើនអូខេបាទអញ្ចឹងការប្រកួតថ្ងៃហ្នឹងគឺថាយើងចប់ត្រឹមហ្នឹងហើយប្រអ្នកជ័យជំនះឃើញហើយអ្នកជ័យជំនះយើងនៅក្នុងអាទិត្យទី2 qualification round នេះគឺ team IQ and សង្ឃឹមថាអ្នកទាំងអស់គ្នានឹងគ្រប់គ្រង line នឹងឲ្យបានច្រើនអ្នកទាំងអស់គ្នាអាចចូលទៅមើល line នឹងបាននៅក្នុង page របស់ Mountain Dew Cambodia ហើយ complete បាទថ្ងៃសៅរ៍ទី7នៅ X0 ការប្រកួតចាប់ផ្ដើមម៉ោង10អញ្ចឹងអ្នកទាំងអស់គ្នាអាចចុះឈ្មោះចាប់ពីថ្ងៃនេះទៅអាចចុះឈ្មោះបាននៅ X0 យេអ្នកទាំងអស់គ្នារង្វាន់ច្រើនណាស់ complete ចូលរួមទាំងអស់គ្នាអ្នកលេង Dota យើងគ្នាយើងនៅចាំដល់ណាទៀតកម្មវិធីគេប្រ pend ណានេះមកប្រកួតទាំងអស់គ្នាមកចូលបានតាក់ដៃជាមួយនឹង IQ បានអីគឺដើមណាបាទអញ្ចឹងYeah guys. All right guys, ចឹង event ហ្នឹងគឺយើង over ធំណាស់ហើយហើយឥឡូវហ្នឹងគឺខ្ញុំចេញពី S ម៉ៅហើយគឺថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងគឺថ្ងៃនេះគឺចង់ណែនាំឲ្យអ្នកនរគ្នាស្គាល់ Dota tournament តែប៉ុណ្្នឹងសម្រាប់អ្នកលេង Dota 2 Yeah, ខ្ញុំភ្លេចមកចូលរួមឲ្យបានអ្នកនរគ្នានិយាយជួបគ្នាប៉ុណ្្នឹងសិនបាទ Shout out to មឿងចក្រភពបាទហើយក៏បាន comment ថា Mifer Congratulations to bro មឿងចក្រភព for being the first comment ហើយបាទអ្នកនរគ្នាចូលចិត្តវីដេអូនេះ complete subscribeហើយចុចនៅលើកណ្ដឹងផងហើយបើចង់មើលវីដេអូតទៀតកុំភ្លេចចុចនៅលើវីដេអូនៅលើ screen នេះបាទហើយឥឡូវនេះគឺខ្ញុំក៏ដេកណាស់ឲ្យបានដេកមួយយប់ហើយបាទដល់សាតេដេកវីដេអូចឹងទៅដេកមកផ្លាប់សិនហើយ